បាទសូមជម្រាបសួរបងប្អូនអរគ្នាហើយនឹងសូមសួស្តីទៅដល់បងប្អូនដែលជាសិស្សានុសិស្សឬក៏អ្នកដែលចាប់អារម្មណ៍រៀនភាសាអង់គ្លេសជាមួយលោកគ្រូទាំងអស់គ្នាណាបាទថ្ងៃនេះគ្រូសូមចែករំលែកទៅលើមេរៀនមួយដែលលោកគ្រូបានដកសងពីអត្ថបទរបស់កាសែតThe Khmer Times បាទដែលមានចំណងជើងដូចខាងដូចនៅលើ slide ចាំណាអញ្ចឹងនេះចំណងជើងរបស់គេគឺគេដាក់ថា Toyota បាទយើងអានសាមញ្ញ Toyota to show establishes vehicle assembly business company in Cambodia. MOU signed with the government of Cambodia for collaboration in the automobile industry ចំណងជើងរៀងវែងតិចណាគេចំណងក្នុងការបកប្រែចំណងជើងនេះយើងឃើញចំណងជើងទាំងអស់ title ឬក៏ headline របស់អត្ថបទភាសាហ្នឹងគឺគេមិនដាក់ full stop ទេនេះខាងចុង industry អត់មាន full stop ទេបាទអញ្ចឹងយើងមើលចំណងជើងទាំងអស់គ្នាណាចំណងជើងមេរៀនចំណងជើងអត្ថបទភាសាខ្លះគឺសរសេរគេសរសេរជាលក្ខណៈកាត់ណាយើងពិបាកយល់បន្តិចប៉ុន្តែពេលខ្លះក៏យើងស្រួលយល់ដែរបាទដូចខាងនេះវែងប៉ុន្តែយើងស្រួលយល់ទេបាទហើយពាក្យដែលលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាបានរៀននៅថ្ងៃនេះគឺដែលលោកគ្រូបាន highlight ពណ៌ក្រហមមានចំនួន4ពាក្យណាបាទ4ពាក្យឲ្យចាំយើងរៀនអត្ថន័យពាក្យហ្នឹងនៅបន្ទាប់ពីយើងបកប្រែចំណងជើងអត្ថបទនេះមួយសិនណាឥឡូវខ្ញុំសូមអានម្ដងទៀតថា Toyota Tsusho establishes vehicle assembly business company in Cambodia. MOU signed with the government of Cambodia for collaboration in the automobile industry. បាទថ្ងៃនេះបាទអញ្ចឹងយើងតកតងទៅនឹងគេថាអត្ថបទផ្នែក business ណាផ្នែក business ឥឡូវយើងមើលគេថានេះក្រុមហ៊ុនឡាគឺក្រុមហ៊ុន Toyota ឈ្មោះ Tsusho Toyota Tsusho មានក្រុមហ៊ុន Toyota Tsusho establishes បាទ establishes នេះយើងបកថាគាត់បង្កើតណាបង្កើតឬក៏ផលិតគាត់បង្កើតអីគេចេះមើលគឺ vehicle assembly business Cambodia in Cambodia គឺគាត់បង្កើតអីគេគឺបានគាត់បង្កើតនេះបក company នេះមកណាការបកប្រែហ្នឹងយើងមើលទៅពី verb ហ្នឹងទៅយើងមើលមាន noun ណានេះ noun របស់យើងដំបូងគេដែលយើងត្រូវបកមុនគេហ្នឹងគឺ company អញ្ចឹងគឺគាត់បង្កើតក្រុមហ៊ុនជំនួញ business ជំនួញនេះ assembly មានការដំឡើងណា vehicle នេះយានយន្តអញ្ចឹងគឺគាត់បង្កើតក្រុមហ៊ុនជំនួញដំឡើងយានយន្តណាយានយន្តមកឲ្យមកយើងបក in Cambodia នេះនៅក្នុងប្រទេសកម្ពុជាបាទគេដាក់សញ្ញាដាស់មួយគេចង់វិពណ៌នាថាគេពណ៌នាថាតើក្រុមហ៊ុនជំនួញដំឡើងយានយន្តហ្នឹងនៅក្នុងកម្ពុជាមានលក្ខណៈបែបណាគឺវិពណ៌នាណាវិពណ៌នាថាដោយប្រើសញ្ញា dash នេះថា MOU បាទ MOU នេះគឺជា shortcut word របស់គេទេបាទមានជាខ្មែរថាអនុស្សាវរណៈយោគយល់គ្នាណាបាទគឺ memorandum of understanding បាទអញ្ចឹងគេចុះ MOU ជាមួយ MOU ណាដោយចុះហត្ថលេខាណា sign គឺចុះហត្ថលេខា MOU ជាមួយនឹងដូចជាមួយនឹង government of Cambodia ជាមួយនឹងរដ្ឋាភិបាលប្រទេសកម្ពុជាគេ for ណាសម្រាប់ឬក៏ដើម្បីណាសម្រាប់កិច្ចសហប្រតិបត្តិការបាទ collaboration ហ្នឹងគឺកិច្ចសហប្រតិបត្តិការ in the automobile field បាទនៅក្នុងវិស័យយានយន្តហ្នឹងឯងអញ្ចឹង automobile ហ្នឹងយានយន្ត industry នេះគឺឧស្សាហកម្មនេះគឺជាចំណងជើងរបស់អត្ថបទថ្ងៃនេះណាបាទឥឡូវយើងសូមយើងអានតិចសិនណាឬឲ្យចាំយើងទៅសិក្សាទៅលើ vocabulary ទាំងអស់គ្នាបាទអញ្ចឹង Toyota Tsusho Corporation
Toyota to show okay announced today that it has established the vehicle assembly company Toyota to show manufacturing Cambodia Co Ltd M3TTMC in the Kingdom of Cambodia. The investment amount for this project is approximately 36.8 million dollars បាទហ្នឹងគឺជាអត្ថបទណាគឺខ្ញុំដកស្រង់ពេញមកហ្នឹងគឺខ្លីទេតែមកគេថាមក sentence ទេបាទឥឡូវពាក្យដែលគ្រូចង់ឲ្យយើងចេញថ្ងៃនេះបាទគឺមាន4ណាបាទនេះឥឡូវយើងមើលពាក្យអីខ្លះនេះមានពាក្យ establish assembly collaboration និងពាក្យ approximately បាទឥឡូវយើងទៅមើល slide បន្តទៀតទៅមើល vocabulary សិនហើយយើងនឹងត្រឡប់មកបកប្រែអត្ថបទរបស់យើងនេះតិចណាសាឡើងវិញណាអូខេអញ្ចឹងយើងចាប់ផ្ដើមទៅហើយបាទនេះបាទអញ្ចឹង establish ណា vocabulary របស់យើងគឺធម្មតារៀនយើងមានsynonym ណា synonym គឺជាពាក្យដែលមានន័យប្រហែលគ្នាឬក៏ស្រដៀងគ្នាអញ្ចឹងពាក្យថា establish synonym របស់ establish គឺ found create institute organize form ចុងក្រោយគេគឺ constitute បាទគូអានម្ដងទៀតគឺ establish found create institute organize form constitute បាទជា verb ណាថាពាក្យជា verb we គឺ verb គឺយើងបកថាបង្កើតបើឬក៏បកថាសម្រេចណាឬក៏ចាត់តាំងឡើងបាទហ្នឹងពាក្យហ្នឹងមានអីអញ្ចឹងណាបាទមានប្រមាណពាក្យមើល 1 2 3 4 5 6 7អញ្ចឹងគាត់នៅពាក្យបង្កើតហ្នឹងមាន7ពាក្យណាតែយើងអាចប្រើប្រាស់បានបាទប្រើមួយណាក៏បានដែរបាទអញ្ចឹងយើងទៅមើលបន្តមកទៀតបាទប៉ុន្តែមុននឹងមកនេះសូមអ្នករៀនទាំងអស់បាទអាចមានប៊ិចឬក៏กระดาษឬក៏សៀវភៅនេះយើងអាចកត់ត្រាទៅជា synonym របស់វាណាបាទមួយថ្ងៃយើងរៀនប៉ុណ្ណឹងពាក្យទៅបាទ5 6ពាក្យមួយថ្ងៃ5 6ពាក្យបាទឬក៏4ពាក្យហើយនឹង synonym របស់វាទៅគឺថាភាសាអង់គ្លេសរបស់យើងទៅទៅនឹង vocabulary គឺនឹងចេះច្រើនជាងមុនណាបាទមានអីក្រៅពីការរៀននឹងទេណាចង់ចេះគឺទៅរៀនហ្នឹងឯងអញ្ចឹងយើងមើលបន្តទៀតបាទពាក្យដែលយើងត្រូវរៀនបន្តទៀតនោះគឺ assembly បាទ assembly នេះបាទ synonym របស់វាគឺ construction បាទ erection connection fabrication making manufacture បាទគូអានម្ដងទៀត assembly construction erection connection fabrication making manufacture បាទយើងបកថាការដំឡើងការប្រជុំឬការប្រមូលផ្ដុំណានេះគ្រូដាក់ឧទាហរណ៍ឲ្យមួយដែរណាលើកក្រោយលោកគ្រូនឹងបន្ថែមឧទាហរណ៍ណាលើការប្រើប្រាស់ទៅលើ vocabulary ទាំងហ្នឹងប៉ុន្តែថ្ងៃនេះគ្រូមានឧទាហរណ៍តែមួយសិនបាទគឺ assembly of the motor can be completed in an hour បាទមានតែមិនមាននេះការដំឡើងណា assembly នេះការដំឡើងម៉ូតូបាទអាចបញ្ចប់ត្រឹមរយៈពេល1ម៉ោងអញ្ចឹងចង់ដំឡើងម៉ូតូគ្រឿងប្រគំមកវាហ្នឹងគឺ1ម៉ោងអីហើយបាទតាមអត្ថន័យរបស់ប្រយោគមួយហ្នឹងណាបាទ vocabulary បន្តទៀតមានពាក្យនេះណាអូខេមានពាក្យcollaboration បាទ collaboration ដែលមាន synonym របស់វាគឺ alliance associations concert cooperation partnership teamwork បាទគូអានមកទៀតគឺ collaboration alliance association concert cooperation partnership teamwork បាទយើងបកថាកិច្ចសហការណាយើងសហការគ្នាណាការយើងសហការគ្នាជាដៃគូគ្នាសម្ព័ន្ធមិត្តនឹងគ្នាបាទជាក្រុមការងារជាមួយគ្នាធ្វើការជាមួយគ្នាហ្នឹងយើងប្រើពាក្យទាំងអស់ហ្នឹងណា
vàពាក្យចុងក្រោយគេដែលយើងបត់ថាប្រហែលបាទជា adverb ណាគឺមានពាក្យ approximately approaching nearly almost close to about roughly បាទគូចង់បញ្ជាក់ថាពាក្យហ្នឹងយើងបត់ដល់ប្រហែលហ្នឹងគឺបន្ទាប់ពីខាងក្រោយវាយើងត្រូវបូកជាមួយនឹងចំនួនណាមួយណាបាទចំនួនណាមួយទៅបាទនឹងបកថាប្រហែលឥឡូវយើងមើលលោកអានឲ្យម្ដងទៀតគឺ approximately approaching nearly almost close to about and roughly អូខេរឿង vocabulary គឺមានប៉ុណ្ណឹងឥឡូវយើងត្រឡប់ទៅកាន់ slide ដើមមួយយើងធ្វើការបកប្រែអត្ថបទមួយនេះបាទខ្ញុំអានដល់វាសិនណាគឺ Tokyo Corporation Toyota Tsusho announced today that it had established the vehicle assembly company Toyota Tsusho Manufacturing Cambodia Co. Ltd. TTMC in the Kingdom of Cambodia. The investment amount for this project is approximately $36.8 million. បាទអញ្ចឹងយើងจะបកប្រែនេះយើងបកប្រែ corporation មុនណា corporation យើងមកសារជីវកម្មណាបាទអញ្ចឹងសារជីវកម្មក្រុមហ៊ុនToyota Tsusho ឬគេហៅកាត់ថា Toyota Tsusho ណាពីកាត់របស់គេណាបាទដាក់ក្នុងវងកញ្ចក់ហ្នឹងគេទូទៅគេហៅថា Toyota Tsusho ឈ្មោះពេញវាគឺ Toyota Tsusho Corporation announced បាទមានគឺបានប្រកាសនៅថ្ងៃនេះថា today ណា that ថា it ซึ่งគឺជំនួសឲ្យ Toyota Tsusho នឹងឯងថាខ្លួនបានបង្កើត has established បង្កើតដូចគេបាទនេះបង្កើតមកយើងបូកក្រុមហ៊ុននេះណាគឺបង្កើតក្រុមហ៊ុនដំឡើងយានយន្តណាបង្កើតក្រុមហ៊ុនដំឡើងយានយន្តក្រុមហ៊ុនហ្នឹងឈ្មោះថាក្រុមហ៊ុន Toyota Tsusho ណាដោយ manufacturing ដោយផលិតដែលមានទីតាំងនៅកម្ពុជាហ្នឹងក្រុមហ៊ុនហ្នឹងគឺគេដាក់ Co Ltd ណាតែពាក្យកាត់របស់គេគឺ TTMC នេះគឺមកពីពាក្យនេះ Toyota Tsusho Manufacturing Cambodia មានន័យគឺជាក្រុមហ៊ុន Toyota Tsusho នោះដែលបង្កើតឡើងនៅក្នុងប្រទេសកម្ពុជាហ្នឹងឯងណា in the kingdom នេះគេបញ្ជាក់ថា in the kingdom of Cambodia នៅក្នុងព្រះរាជាណាចក្រកម្ពុជាអញ្ចឹងបងប្អូនណាដែលអត់ចេះពាក្យព្រះរាជាណាចក្រកម្ពុជាណាយើងមើលទៅគឺគេប្រើពាក្យ the kingdom of Cambodia ណាបន្តមកទៀត investment នេះគឺការវិនិយោគទុនណាបាទ amount គឺចំនួនអញ្ចឹងយើងបកពាក្យ amount មុនណាអញ្ចឹងចំនួនទឹកប្រាក់ដែលវិនិយោគទុនសម្រាប់ក្រុមហ៊ុនសម្រាប់គម្រោងនេះproject គម្រោងនេះគឺវាប្រហែលបាទតម្លៃប្រហែលណា approximately គឺ$36.8 លានបាទច្រើនដែរណាអញ្ចឹងមេរៀនលោកគ្រូរបស់លោកគ្រូមានប៉ុណ្ណឹងថ្ងៃនេះណាសង្ឃឹមថាអ្នកសិក្សាទាំងអស់គ្នាអាចយល់បានខ្លះណាជាដើមទុនក្នុងការយកចំណេះដឹងទាំងអស់នេះទៅសិក្សាស្រាវជ្រាវខ្លួនឯងបន្ថែមណាបាទអញ្ចឹងមានចំណុចនេះអាចសាកសួរលោកគ្រូបានណាអូខេចឹងសូមអរគុណសូមជម្រាបលាទាំងអស់គ្នាណាបាទ